I don't know what you heard about me.ពេលវេលាដែលបានកំណត់ទុកក៏ខិតជិតមកដល់មែនតែនគឺថានៅសល់តែ2ថ្ងៃទៀតនោះទេក្រុមហ៊ុន LG នឹងធ្វើការប្រកាសចេញទូរស័ព្ទឆ្លាតមួយ model ថ្មីស្ថិតក្នុងលំដាប់មធ្យមដែលមានឈ្មោះហៅថា LG Velvet ជាក់ស្ដែងមកដល់ពេលនេះវិញវាក៏មិនមែនជាព័ត៌មានថ្មីបំផុតអីទេដែរដោយសារតែមានការបង្ហើបចេញទាំងលក្ខណៈសម្បត្តិក៏ដូចជារចនាបថរូបរាងសឹងតែអាចឲ្យយើងចំណាំវាបានបាត់ទៅហើយតួយ៉ាងទៅតែប៉ុន្មានថ្ងៃមុននេះក្រុមការងារយើងថែមទាំងបានប្រទះឃើញរូបភាពមុខក្រោយរបស់ទូរស័ព្ទ LG Velvet ដែលបានលេចធ្លាយលើបណ្ដាញសង្គម Twitter ផងដែរដោយឡែកសម្រាប់លើកនេះវិញយើងក៏បានឃើញកាន់តែច្បាស់ជាងនេះរវាងទូរស័ព្ទស៊េរីថ្មីរបស់ LG មុនថ្ងៃប្រកាសចេញជាផ្លូវការពិតមែនណាថ្មីនេះមានរូបភាពជាច្រើនសន្លឹកបានបង្ហោះចូលអ៊ីនធឺណិតធ្វើឲ្យមហាជនភ្ញាក់ផ្អើលដោយមានការថតចាប់កាន់ទូរស័ព្ទ LG Velvetនឹងដៃផ្ទាល់ក្នុងហាងដាក់លក់ទូរស័ព្ទមួយកន្លែងនៅឯប្រទេសកូរ៉េខាងត្បូងតែម្ដងមិនតែប៉ុណ្ណោះក្នុងចំណោមរូបភាពចាប់កាន់ខាងលើនេះដែរក៏បានបង្ហាញឲ្យដឹងអំពីលក្ខណៈសម្បត្តិសំខាន់ស្ទើរតែទាំងអស់របស់ LG Velvet ដោយវានឹងបំពាក់មកជាមួយនឹងអេក្រង់លាតឆក់អក្សរ U ទំហំ 6.8 អ៊ីនជាប្រភេទ OLED អាចបង្ហាញរូបភាពបាននៅក្នុងកម្រិត Full HD+ ទូរស័ព្ទនេះមានបណ្ដោយនិងទទឹងកម្រាស់ 167.2 គុណនឹង 74.1 គុណនឹង 7.9 មីលីម៉ែត្រក៏ដូចជាមានទម្ងន់180ក្រាមផងដែរចំពោះផ្នែកកម្លាំងម៉ាស៊ីនវាប្រើប្រាស់បន្ទះ chip Snapdragon 765 5G គូផ្សំជាមួយនឹង RAM អង្គផ្ទុកទិន្នន័យទំហំ 8GB 128GB ហើយ LG ក៏អនុញ្ញាតឲ្យអ្នកប្រើប្រាស់បន្ថែម memory card ជាប្រភេទ micro SD ខាងក្រៅរហូតដល់ 2TB ផងដែរលើសពីនេះ LG Velvet បានភ្ជាប់មកជាមួយនឹងកាមេរ៉ាមុខម៉ូដបែបដណ្ដក់ទឹកមួយគ្រាប់ទំហំ 16 megapixelនិងកាមេរ៉ាក្រោយសរុបចំនួន3គ្រាប់ដោយមួយគ្រាប់គឺជា lens cold ទំហំ 48 megapixel មួយគ្រាប់ទៀតគឺជា lens ទូលាយ ultra wide ទំហំ 8 megapixel និងមួយគ្រាប់ចុងក្រោយគេគឺជា depth sensor ទំហំ 5 megapixel ចំណែកឯថាមពលថ្មវិញវាមានទំហំ 4300 mAh ដែលអាចគ្រប់គ្រងបច្ចេកវិទ្យាសាកថ្មល្បឿនលឿនតាមរយៈរន្ធសាក USB-C និងមានបច្ចេកវិទ្យាសាកថ្មដែលឥតខ្សែកម្លាំង 10W ផងដែរLG Velvet បានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា Bluetooth 5.1 និង NFC ព្រមទាំងបច្ចេកវិទ្យាការពារទឹកនិងធូលីកម្រិត IP68 ផងដែរយ៉ាងណានៅសល់ឡើយតែតម្លៃមួយគត់ដែលមិនទាន់មានប្រភពណាអាចបញ្ជាក់បាននៅឡើយតែតាមដែលយោបល់ខ្ញុំគិតថា LG នឹងដាក់លក់ទូរស័ព្ទឆ្លាតលំដាប់កម្រិតថវិកាក្នុងតម្លៃប្រហាក់ប្រហែល$500 ទៅ$600អញ្ចឹងបើពិតមែននោះតើអ្នកទាំងអស់គ្នាដែលគ្រប់គ្រងផលិតផល LG កន្លងមកអាចត្រៀមខ្លួនធ្វើជាម្ចាស់របស់ LG Velvet ថ្មីដែរឬទេ